បងប្អូនចំណាំបើសិនជាបងប្អូនដែលមានបញ្ហាធ្លាក់សដែលធ្លាក់មកនឹងអាចនឹងមានសភាពឡើងពណ៌លឿងដិតលឿងស្រាលសដែលធ្លាក់មកនឹងមានសភាពដូចខ្ទុះខាប់ដូចខួរដៃឬក៏ធ្លាក់លេជាមួយនឹងកកឈាមប្រាទី2បងប្អូនសង្កេតមើលទៅលើក្លិននឹងគឺមានអារម្មណ៍ថាធំក្លិនស្អុយមែនតើនៅពេលដែលបងប្អូនធ្លាក់សមកឬក៏ពេលដែលយើងលាងសម្អាតនៅបន្ទប់ទឹកទៅមានអារម្មណ៍ថាទ្វេមាសយើងគឺធំក្លិនស្អុយខុសធម្មតាចាទី3បងប្អូនចាប់ផ្ដើមមានការៈធ្វើទុកមួយចំនួនដូចជាមានការចុករោចង្កេះឈឺបរិវេណអាងតាគៀកឈឺដៃស្បូនឈឺលើថ្ងាសឬក៏ឈឺផ្នែកក្នុងពោះជាពិសេសគឺតំបន់ទ្វេមាសបងប្អូនមានអារម្មណ៍ថាក្តៅកាហាយក្តៅភាយចេញពីខាងក្នុងបើបងប្អូនសង្កេតមើលទៅលើអាការៈ3រោគសញ្ញានេះបញ្ជាក់ថាបងប្អូនកំពុងតែកើតមានបញ្ហារលាកស្បូនហើយរលាកបើសិនជាធំក្លិនស្អុយមានអាការៈធ្វើទុកខ្លាំងបែបនេះបងប្អូនមិនមែនរលាកកម្រិតស្រាលទេគឺរលាកកម្រិតធ្ងន់ទេបើកាលណាបងប្អូនមិនបានយកចិត្តទុកដាក់បងប្អូនមិនបានព្យាបាលត្រឹមត្រូវជាពិសេសអ្នកមានដៃគូអ្នកមានគ្រួសារគឺពេលដែលគាត់នៅជាមួយគ្នាមានអារម្មណ៍ថាពិបាកខ្លាំងចាមួយវិញទៀតនៅជាមួយគ្នាទាំងមានការរលាកនៅយូរទៅធ្វើឲ្យមានការដាច់ក្រឡាត់រលាកកាន់តែខ្លាំងមានការបង្កឡើងទៅជាដំបៅកកខ្ទុះឆ្លងមេរោគបងប្អូនអាចប្រឈមនឹងជំងឺមហារីកស្បូនបានបើសិនជាបងប្អូនទុកដល់ដំណាក់កាលមហារីកហើយគឺពិបាកនៅក្នុងការព្យាបាលខ្លាំងមែនទែនចឹងបើសិនជាដឹងតែខ្លួនឯងកំពុងតែកើតមានបញ្ហារលាកស្បូនសូមប្រញាប់ក្នុងការស្វែងរកដំណោះស្រាយឲ្យបានត្រឹមត្រូវ